សូឡូមោនកាយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើខ្ញុំសំណូមអរំពុកម៉ែបងប្អូនមកតាមដានជាមួយនឹងដំណឹងបៃធ្លីអាចកំបាំងរឿងធៀបការបាទរបស់កម្ពុជាតារាចម្រៀងដ៏ល្បីឈ្មោះគឺកញ្ញាអប់សុគន្ធកញ្ញាបាទដែលបានរៀបអាពាហ៍ពិពាហ៍កាលពីថ្ងៃម្សិលមិញនេះអញ្ចឹងមិនដឹងថាអាចកំបាំងនៃធៀបការបាទមានលក្ខណៈបែបណាហើយវាមានបញ្ហាអីទេនោះទេអញ្ចឹងដើម្បីស្រាវចម្ងល់កាន់តែច្បាស់តទៅជាមួយនឹងអាចកំបាំងនៃធៀបការសូមតាមដានព័ត៌មានលម្អិតជាមួយខ្ញុំបាទជាបន្តដូចតទៅនៅក្នុងឱកាសពិធីមង្គលការរបស់កម្ពុជាតារាចម្រៀងដ៏ល្បីប្រចាំថតកម្មរស្មីហងមាសគឺកញ្ញាអប់សុគន្ធកញ្ញាបាទនឹងអនាគតស្វាមីនោះគេឃើញមានការបញ្ចេញនិងចែកចាយរូបភាពធៀបការជាច្រើនសន្លឹករបស់កញ្ញាបាទដែលកំពុងតែធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកគ្រប់គ្រងបាទព្រោះមើលទៅវាលក្ខណៈសាមញ្ញប៉ុន្តែទាក់ទាញនិងថ្លៃថ្នូរមិនសរសើរមិនបានលោកស្រីប្រាក់សុជាតានាយិកាក្រុមហ៊ុន MP បាទដែលជាអ្នកផលិតធៀបអពីវិពីរបស់កញ្ញាអប់សុគន្ធកញ្ញាបានដឹងផងដែរថាបាទធៀបការរបស់កញ្ញាអប់សុគន្ធកញ្ញាត្រូវបានផលិតនិងរចនាដោយស្នាដៃកូនខ្មែរនិងមានពណ៌ទឹកមាសផុសភ្លឺបាទស្អាតតាមបច្ចេកទេស 3D ហើយការរចនាមួយនេះកំពុងតែពេញនិយមខ្លាំងនៅក្នុងឆ្នាំ2019នេះតែម្ដងនាយិកាក្រុមហ៊ុនរូបនេះក៏បានបន្ថែមផងដែរថាភាពតាក់ទាញខ្លាំងបំផុតគឺការរចនាផ្ទៃផ្នែកខាងមុខនៃធៀបដោយសារតែការផ្ដិតយករូបភាពនិងស្រស់ស្អាតរបស់អនាគតគូស្វាមីភរិយានៅក្នុងជុតបុរាណខ្មែរនៅលើទឹកដីអង្គរដែលមានពណ៌បែបធម្មជាតិភ្លឺច្បាស់ហើយមើលទៅគឺស្រស់ស្អាតត្រជាក់ភ្នែកហាក់បីដូចជារូបភាពផុសឡើងហើយមានការរស់រវើកផងដែរបាទនេះគឺជាការបញ្ជាក់របស់នាយិកាបាទនៃកលៃបោះពុំធៀបការដល់ល្បីបាទជាក់ស្ដែងតាមរយៈភាពតាក់ទាញនៃការរចនាធៀបអពីវពីរបស់កញ្ញាអប់សុគន្ធកញ្ញាបាទធ្វើឲ្យកើនៅការឡើងនៃការកម្ងផលិតធៀបការអពីវពីក៏ដូចជាធៀបកម្មវិធីផ្សេងៗទៀតផងដែរជាបន្តបន្តពីសំណាក់អធិជនទូទាំងប្រទេសជាមោទនភាពមួយរបស់ក្រុមហ៊ុនផលិតធៀបការខ្មែរបាទម៉ាក MP ដែលមានរូបសញ្ញាមកុដពេជ្រជាសម្គាល់បាទសូមបញ្ជាក់ផងដែរថាក្រុមហ៊ុនផលិតធៀបការ MP ត្រូវបានបង្កើតឡើងនឹងគ្រប់គ្រងដោយសហក្រិនកូនខ្មែរក្នុងបច្ចុប្បន្នកំពុងតែផលិតធៀបការ MP ដែលលក់ដាច់ជាងគេនៅក្នុងប្រទេសកម្ពុជាបាទដោយឈលលើគោលការណ៍សំខាន់ចំនួន4ចំណុចគឺគុណភាពភាពតាក់ទាញនៃការរចនាតម្លៃនៃការប្រគល់ប្រជែងនិងសេវាកម្មល្អបាទដូច្នេះអស់លោកអ្នកដែលមានគម្រោងរៀបចំកម្មវិធីដូចជាអពាហ៍ពិពាហ៍ឡើងគេហដ្ឋានថ្មីបង្កក់សេរីនិងកម្មវិធីផ្សេងៗទៀតសូមទំនាក់ទំនងគ្រប់សាខា MP ទូទាំងប្រទេសឬក៏តាមរយៈទូរស័ព្ទលេខ011 544 446បាទនេះគឺជាការបញ្ជាក់របស់នាយិកាដែលបានផលិតធៀបយ៉ាងស្រស់ស្អាតមែនទែនបាទនេះគឺជាអាចកំបាំងនៃធៀបការរបស់កញ្ញាអប់សុគន្ធកញ្ញាគឺជ្រើសរើសបាទក្រុមហ៊ុន MP ដែលជាអ្នកដែលផលិតធៀបការស្រស់ស្អាតជាពិសេសគឺមានភាពតាក់ទាញតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនបានឃើញហើយបាទបានទស្សនាហើយនៃធៀបការដ៏តាក់ទាញរបស់កញ្ញាអប់សុគន្ធកញ្ញាបាទគឺតម្លៃហ្នឹងក៏សមរម្យទៀតបាទហើយភាពស្រស់ស្អាតរូបភាពរចនាផុសឡើងលក្ខណៈ 3D បាទពិតជាគួរជាទីតាក់ទាញមែនទែនបាទអញ្ចឹងពុកម៉ែបងប្អូនងាកមកតាមដានជាមួយនឹងរឿងរ៉ាវមួយទៀតបាទតាក់ទងជាមួយនឹងពិធីមង្គលការកាលពីយប់មិញបាទគឺយើងដឹងថាការចំណាយលុយរហូតដល់ជាង100,000 ដុល្លារឯណោះនៅក្នុងការរៀបចំពិធីអពាហ៍ពិពាហ៍បាទនៃការរៀបចំសម្រាប់មនុស្ស200តុកអញ្ចឹងយើងខ្ញុំធ្វើការជម្រាបជូនព័ត៌មានលម្អិតដូចតទៅ
បាទកាលពីល្ងាចមិញនេះមង្គលការរបស់តារាចម្រៀងអប់សកុនកញ្ញាដែលបានរៀបចំនៅភោជនីយដ្ឋានបាទភោជនីយអាហារនៅសណ្ឋាគារសុខាអ្វីដែលកាន់តែភ្ញាក់ផ្អើលនោះបាទជាមួយនឹងសម្លៀកបំពាក់ជាមួយនឹងរ៉ូបដ៏វែងរបស់កញ្ញាត្រៀមនឹងទទួលភ្ញៀវកិត្តិយសកាលពីល្ងាចមិញនេះបាទមង្គលការរបស់អប់សកុនកញ្ញាដែលរៀបចំនៅសណ្ឋាគារលំដាប់កាយ5បាទនៃសណ្ឋាគារសុខាភ្នំពេញត្រូវបានគេប៉ាន់ប្រមាណបាទលុយជាង100,000 ដុល្លារទៀតបាទដុល្លារជាង100,000 ដុល្លារហើយភ្ញៀវតារាល្បីៗរាប់រយនាក់ក៏បានចូលរួមជប់លៀងធំបាទនៅល្ងាចថ្ងៃទី16បាទតាមប្រភពស្និទ្ធស្នាលរបស់កញ្ញាអប់សកុនកញ្ញាបានបញ្ជាក់ឲ្យដឹងផងដែរថាបាទការធ្វើនេះគឺរហូតទៅដល់200តុកហើយបាទតាមប្រភពពីស្ថាគារក៏បានបង្ហើបឲ្យដឹងផងដែរថាគឺមួយតុកចំណាយប្រមាណជា500 ដុល្លារឯណោះបាទយ៉ាងណាមិញបាទធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនោះគឺគ្រឿងពេជ្រដែលកញ្ញាអពៈនៅក្នុងថ្ងៃពិធីមង្គលការគឺសរុបចំណាយ100,000រួចទៅហើយបាទអញ្ចឹងយើងឃើញថាគ្រឿងគ្រាន់តែគ្រឿងពេជ្រពាក់ជាប់នឹងខ្លួនបើគិតបាទយើងគិតគឺចំណាយជាជាង100,000ហើយហើយបើយើងគិតទៅលើតុកមួយតុក500 ដុល្លារអញ្ចឹង200តុកវាស្មើនឹង100,000 ដុល្លារទៀតបាទគិតចុះគិតឡើងគឺជា200,000បាទហើយនៅក្នុងការតុបតែងរៀបចំឲ្យផ្សេងផ្សេងទៀតប្រហែលជាការចំណាយនេះគឺមិនក្រោម200,000 ដុល្លារទេបាទនៅក្នុងពិធីមង្គលការរបស់តារាស្រីអប់សកុនកញ្ញាកាលពីយប់មិញផ្ទុយក៏ក្រៅហើយពិធីមង្គលការរបស់តារាស្រីអប់សកុនកញ្ញានេះយប់មិញបាទមានថ្នាក់ដឹកនាំកម្ពុជាបានចូលរួមជាពិសេសនៅក្នុងនោះក៏មានវត្តមានរបស់សម្ដេចតេជោហ៊ុនសែននិងគតិប្របណ្ឌិតបានចូលរួមផងដែរបាទអញ្ចឹងយើងខ្ញុំធ្វើការជម្រាបជូនព័ត៌មានលម្អិតតកតងជាមួយនឹងពិធីមង្គលការក៏ដូចជារូបភាពកម្រងរូបភាពជាច្រើនបាទនៅក្នុងពិធីមង្គលការរបស់តារាស្រីអប់សកុនកញ្ញាអធិកធំការប្រយុទ្ធវិញសូមតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅវេលាពេលនេះគឺជាវេលាមួយដែលអ្វីទន្ទឹងរងចាំមើលអស់ជាយូរណាស់មកហើយដែលតារាស្រីលំដាប់ប្រទេសកម្ពុជាគឺកញ្ញាអប់សកុនកញ្ញាបានចូលរួមការជាមួយនឹងបូនថៅកែហងមាសបាទគឺលោកអុកញ៉ាអឹងឆៃងួនបាទដែលជាថៅកែហងមាសហើយរូបលោកគឺមានឈ្មោះថាអឹងសុកលីបាទដែលជាស្វាមីរបស់តារាស្រីអប់សកុនកញ្ញានាព្រឹកថ្ងៃទី16ខែឧសភាឆ្នាំ2019ម្សិលមិញនេះគឺជាមហាកិត្តិយសខ្លាំងណាស់ចំពោះតារាចម្រៀងអប់សកុនកញ្ញានិងលោកអឹងសុកលីបាទព្រមមានវត្តមានអញ្ជើញចូលរួមនៅក្នុងពិធីមង្គលការនេះពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រធបណ្ឌិតបរិរីហ៊ុនសែនបាទនៅថ្នាក់ដឹកនាំធំធំជាច្រើនអ្នកទៀតនៅក្នុងនោះបាទធ្វើឲ្យកូនកំឡោះនិងកូនក្រមុំរំភើបចិត្តជាខ្លាំងហើយកម្មវិធីនៅព្រឹកបាទនៅម្សិលមិញនេះផងដែរគឺបានរៀបចំធ្វើឡើងនៅឯសណ្ឋាគារសុខាភ្នំពេញមិនទាន់បានបាទនៅគឺមិនទាន់អស់ទេនៅក្នុងពិធីមួយនេះក៏គេឃើញវត្តមានតារាចម្រៀងសម្ដែងតារាសម្ដែងនិងភ្ញៀវកិត្តិយសជាច្រើនទៀតបានចូលរួមយ៉ាងអធិកអធមតែម្ដងបាទមកចូលរួមគឺប្រកបដោយភាពសប្បាយរីករាយស្និទ្ធស្នាលហាក់បីដូចជាក្រុមគ្រួសារតែមួយអញ្ចឹងបាទហើយគេក៏ឃើញការអបអរសាទរនិងពាក្យជូនពរជាច្រើនស្ទើរតែពេញបណ្ដាញសង្គម Facebook YouTube ធ្វើឲ្យអ្នកទាំងពីរជួបតែប្រទះតែសុភមង្គលនិងស្រឡាញ់គ្នាដល់ចាស់កោងខ្នងថែមទៀតផងយានាមិញនីល្ងាចសមិញនេះរដ្ឋាភិបាលធំអង្គទៀតនោះគឺដោយសារតែមានវត្តមានថ្នាក់ដឹកនាំកំពូលជាពិសេសគឺវត្តមានរបស់សម្ដេចគតិប្របណ្ឌិតដែលធ្វើឲ្យកម្មវិធីនេះរដ្ឋាភិបាលធំទ្វេដងតែម្ដងបាទហើយនៅក្នុងពិធីមង្គលការនេះផងដែរបាទយើងឃើញថាការចូលរួមពីសំណាក់អ្នកដែលជា
នៅក្នុងរង្វង់សិល្បៈក្រៅសិល្បៈបាទសរុបគឺប្រមាណជា200តុកបាទមួយតុក500ដុល្លារបាទសរុបគឺចំនួន100,000ដុល្លារទៅហើយបាទសម្រាប់ការចំណាយទៅលើតុកបាទហូបអាហារបាទនៅសន្តិការសុខាការពីយុមិញអញ្ចឹងដើម្បីកុំឲ្យរងចាំយូរពុកម៉ែបងប្អូនទាំងអស់គ្នាសូមទស្សនានៃកម្រងរូបភាពដែលយើងខ្ញុំនឹងធ្វើការសូជូនជាបន្តដូចតទៅបានជួបពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនានៃកម្រងរូបភាពតាក់ទងជាមួយនឹងពិធីមង្គលការរបស់តារាស្រីអប្សរាកញ្ញារួចហើយជាចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាចុចលើសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តពី Channel យើងខ្ញុំសូមអរគុណច្រើនសូមជម្រាបលា